សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះvừaជួបគ្នាទៀតហើយនៅក្នុងនេះផងដែរគឺយើងមើលអំពីរឿងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ3ឬក៏ខែមិនិនានេះថាតើស្នេហាបងប្អូនទាំងអស់គ្នានៅក្នុងខែ3ឬក៏ខែមិនិនានេះល្អដែរឬទេដូច្នេះហើយចូលតាមដានទស្សនាទាំងអស់គ្នាគឺយើងមើលអំពីស្នេហាសូមស្លឹកការចំនួន3ស្លឹកថាតើស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះល្អដែរឬទេតើស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះល្អដែរឬទេតើរឿងស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះយ៉ាងណាដែរល្អដែរឬទេសម្រាប់បងប្អូនទាំងអស់គ្នាផ្ទាល់តើស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះល្អដែរឬទេវ៉ាវឥឡូវនេះយើងមកមើលស្លឹកដំបូងគេសិនថាតើស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះយ៉ាងណាដែរល្អដែរឬទេសម្រាប់រឿងស្នេហារបស់អ្នកទាំងអស់គ្នាឥឡូវនេះយើងមើលស្លឹកការដំបូងគេតែម្ដងវ៉ាវសម្រាប់រឿងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែមិនិនានេះផងដែរគឺមើលឃើញថាបងប្អូនទាំងអស់គ្នានៅក្នុងចិត្តអ្នកទាំងអស់គ្នាផ្ទាល់គឺអត់មាននរណាគេទេគឺអ្នកទាំងអស់គ្នានៅម្នាក់ឯងកំពុងតែមានការរីករាយនិងមានសេចក្តីសុខនៅក្នុងជីវិតបងប្អូនទាំងអស់គ្នានាពេលបច្ចុប្បន្នដូច្នេះហើយមើលឃើញថាបងប្អូនទាំងអស់គ្នានៅក្នុងពេលនេះគឺអត់ទាន់មាននរណាគេនៅក្នុងចិត្តនៅឡើយឬក៏អ្នកទាំងអស់គ្នានៅក្នុងពេលនេះគឺអ្នកទាំងអស់គ្នាកំពុងនៅម្នាក់ឯងមិនមែនអត់មានមនុស្សចូលមកទេគឺមានគ្រាន់តែថាអ្វីដែលសំខាន់គឺអ្នកទាំងអស់គ្នានៅម្នាក់ឯងហើយពេលនៅម្នាក់ឯងនេះអ្នកទាំងអស់គ្នាមានអារម្មណ៍ថាមានសេចក្តីសុខជាមួយនឹងអ្វីដែលអ្នកទាំងអស់គ្នាកំពុងមាននៅក្នុងម្ដងពេលហ្នឹងដូច្នេះហើយអាចនិយាយបានថាអត់មានស្នេហាចូលមកក្នុងជីវិតអ្នកទាំងអស់គ្នាក៏អ្នកទាំងអស់គ្នានៅតែមានភាពរីករាយនៅក្នុងជីវិតអ្នកទាំងអស់គ្នាដែរដូច្នេះហើយអ្នកទាំងអស់គ្នានៅក្នុងខែមិនិនាហ្នឹងគឺអ្នកទាំងអស់គ្នាមានស្ថានភាពបែបហ្នឹងសម្រាប់រឿងស្នេហារបស់អ្នកគឺមានសេចក្តីសុខខាងផ្លូវចិត្តជីវិតអ្នកទាំងអស់គ្នាគឺមានសេចក្តីសុខហើយនៅក្នុងនេះទោះបីជាមាននរណាគេចូលមករកអ្នកទាំងអស់គ្នាក៏ដោយក៏អ្នកទាំងអស់គ្នាអត់ខ្វល់ខ្វាយដែរអ្នកទាំងអស់គ្នាអត់ខ្វល់ខ្វាយច្រើនជាមួយនឹងមនុស្សដែលចូលមកហ្នឹងដោយសារតែអ្នកទាំងអស់គ្នាក៏ជាមនុស្សដែលមានភាពស្មោះត្រង់ខ្លាំងក្នុងរឿងស្នេហាដែរអាចនឹងថាបងប្អូនទាំងអស់គ្នាធ្លាប់មានមនុស្សនៅក្នុងចិត្តបងប្អូនទាំងអស់គ្នាប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាអាចនឹងមានគម្លាតឆ្ងាយពីគ្នាគឺឃើញថាអ្នកទាំងអស់គ្នានៅពេលហ្នឹងគឺនៅម្នាក់ឯងហើយក៏មានមនុស្សចូលមករកអ្នកទាំងអស់គ្នាដូចគ្នាគ្រាន់តែថាអ្នកទាំងអស់គ្នាអត់ខ្វល់ខ្វាយជាមួយនឹងមនុស្សទាំងអស់ហ្នឹងតែប៉ុណ្ណោះឬក៏អ្នកទាំងអស់គ្នាគិតថាបើសិនជាមនុស្សម្នាក់ណាក៏ដោយចូលមកក្នុងជីវិតអ្នកទាំងអស់គ្នាបើសិនជាអត់មានភាពស្មោះត្រង់ដល់អ្នកទាំងអស់គ្នាទេគឺថាអ្នកទាំងអស់គ្នាក៏អត់បើកចិត្តទទួលមនុស្សទាំងអស់ហ្នឹងដែរដូចនេះហើយអ្នកទាំងអស់គ្នានឹងរីករាយនៅអ្វីដែលអ្នកទាំងអស់គ្នាកំពុងមាននៅក្នុងអំឡុងពេលហ្នឹងមិនមែនជាស្នេហាទេឥឡូវយើងមកមើលទៀតថាតើស្នេហារបស់អ្នកនៅក្នុងខែមិនិនានេះយ៉ាងណាដែរនៅក្នុងនេះបងប្អូនទាំងអស់គ្នាមើលឃើញថាបងប្អូនទាំងអស់គ្នាអាចនឹងមានការធ្លាប់មានការបដិសេធអានថាធ្លាប់មានការបដិសេធនៅក្នុងរឿងស្នេហាកើតឡើងចំពោះបងប្អូនទាំងអស់គ្នាដូច្នេះហើយធ្វើអ្នកទាំងអស់គ្នារៀងមានការអន់ចិត្តជាមួយនឹងតំណែងស្នេហាដែរដោយសារតែអានថាបងប្អូនទាំងអស់គ្នាស្រឡាញ់គេប៉ុន្តែគេបែរជាបដិសេធចំពោះបងប្អូនទាំងអស់គ្នាទៅវិញប៉ុន្តែមនុស្សផ្សេងទៀតក៏មានគេចូលមកស្រឡាញ់ពេញចិត្តអ្នកទាំងអស់គ្នាដែរគ្រាន់តែថាអ្នកទាំងអស់គ្នាអត់សូវខ្វល់ខ្វាយជាមួយនឹងមនុស្សដែលចូលមកហ្នឹងដោយសារតែអ្នកទាំងអស់គ្នាគឺជាមនុស្សដែលស្មោះត្រង់នៅក្នុងរឿងស្នេហាបើសិនជាអ្នកទាំងអស់គ្នាមានការស្រឡាញ់ទៅលើនរណាម្នាក់ហើយមិននិយាយដកចិត្តចេញមកវិញបានទេដូច្នេះហើយទើបធ្វើឲ្យអ្នកទាំងអស់គ្នាគិតថាបើសិនជាអ្នកទាំងអស់គ្នាមិនបានសំបំណងក្នុងរឿងស្នេហាទេអ្នកទាំងអស់គ្នាអត់បញ្ហាពីព្រោះអ្នកទាំងអស់គ្នានៅពេលបច្ចុប្បន្នអ្នកទាំងអស់គ្នាកំពុងតែមានការរីករាយជាមួយនឹងអ្វីដែលអ្នកទាំងអស់គ្នាកំពុងមាននៅក្នុងពេលហ្នឹងគ្រាន់តែថាអ្នកទាំងអស់គ្នាធ្លាប់ជួបនៅការបដិសេធនៅក្នុងរឿងស្នេហាដែលចូលក្នុងជីវិតអ្នកទាំងអស់គ្នាដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នារៀងមានការមិនសប្បាយចិត្តអញ្ចឹងការបដិសេធនេះគឺដោយសារតែមានការទម្លាក់កំហុសមានការលាបពណ៌ដែរនៅក្នុងតំណែងស្នេហាមួយហ្នឹងជាហេតុធ្វើឲ្យបងប្អូនទាំងអស់គ្នាមិនសូវជាសប្បាយចិត្តជាមួយនឹងរឿងបែបហ្នឹងដែលកើតឡើងនៅក្នុងតំណែងរបស់អ្នកទេដោយសារតែនៅក្នុងនេះផ្ទាល់មើលឃើញថា
សម្ព័ន្ធភាពហ្នឹងក៏មិនសូវជាចុះសម្រុងដែរពីព្រោះអានថាអ្នកទាំងអស់គ្នាអាចនឹងមានការជួបទុក្ខលំបាកច្រើនជាងសេចក្តីសុខសម្រាប់អ្នកតំណស្នេហាដែលអ្នកទាំងអស់គ្នាធ្លាប់ជួបនៅពេលកន្លងមកហ្នឹងដូច្នេះហើយទើបនៅក្នុងពេលនេះអ្នកទាំងអស់គ្នាអត់ចង់គិតអត់ចង់ខ្វល់អំពីរឿងស្នេហាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នានៅម្នាក់ឯងនេះគឺមើលឃើញថាអ្នកទាំងអស់គ្នាមានភាពល្អប្រសើរច្រើនមែនទែនជាពិសេសលុយកាក់អីហ្នឹងគឺអ្នកទាំងអស់គ្នាមានភាពរីកចម្រើនខ្លាំងនៅពេលដែលអ្នកទាំងអស់គ្នានៅម្នាក់ឯងទោះបីជាអត់មានស្នេហាក៏អត់បញ្ហាសម្រាប់បងប្អូនទាំងអស់គ្នាក៏ព្រោះអ្នកទាំងអស់គ្នាពេលនេះកំពុងតែមានការរីករាយនឹងជីវិតរបស់អ្នកនៅអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែមាននៅក្នុងអំឡុងពេលហ្នឹងហើយនៅក្នុងនេះមើលឃើញថាបងប្អូនទាំងអស់គ្នាអានថាមានសេចក្តីស្រឡាញ់ដែលពិតប្រាកដដែរនៅក្នុងជីវិតអ្នកទាំងអស់គ្នាផ្ទាល់គ្រាន់តែថានៅក្នុងនេះអ្នកទាំងអស់គ្នាក៏មានក្តីស្រឡាញ់ពិតប្រាកដច្បាស់លាស់សម្រាប់ខ្លួនឯងដែរប៉ុន្តែនៅក្នុងនេះអ្នកទាំងអស់គ្នាត្រូវការជីវិតគ្រួសារដែលមានភាពរឹងមាំគង់វង្សដែលមានភាពល្អមានភាពរលូននៅក្នុងរឿងស្នេហាអ្នកទាំងអស់គ្នាចង់ឲ្យអ្វីៗគឺកើតឡើងបែបហ្នឹងដូច្នេះហើយនៅក្នុងខែ3ឬក៏ខែមិនិនានេះអាចថាជីវិតគ្រួសារឬក៏ស្នេហាបងប្អូនទាំងអស់គ្នាហ្នឹងនឹងមានភាពរឹងមាំគង់វង្សអត់មានបញ្ហាអ្វីជាមួយគ្នាទេដូច្នេះហើយនៅក្នុងខែ3ឬក៏ខែមិនិនានេះគឺអានថាតំណែងស្នេហារបស់អ្នកគឺល្អសម្រាប់អ្នកទាំងអស់គ្នាដែលមានគូហើយគឺមើលឃើញថាគឺល្អប៉ុន្តែសម្រាប់អ្នកដែលអាចមានការលែងគ្នាឬក៏អានថានៅឆ្ងាយគ្នាអត់មានតំណែងអ្វីជាមួយគ្នាហ្នឹងមើលឃើញថានៅក្នុងអំឡុងខែ3ឬខែមិនិនានេះគឺបងប្អូនទាំងអស់គ្នាកំពុងតែរីករាយនឹងជីវិតខ្លួនឯងគឺអត់ខ្វល់ជាមួយនឹងមនុស្សដែលចូលមកក្នុងជីវិតអ្នកទាំងអស់គ្នានៅក្នុងអំឡុងពេលហ្នឹងឯងទោះបីជាមានស្នេហាចូលមកក្នុងជីវិតអ្នកទាំងអស់គ្នាក៏ដោយអ្នកទាំងអស់គ្នាហាក់បីដូចជាមិនខ្វល់ខ្វាយជាមួយនឹងស្នេហាទាំងអស់នឹងចូលមកឡើយដោយសារតែអ្នកទាំងអស់គ្នាធ្លាប់ឆ្លងកាត់ជាមួយនឹងការបដិសេធធ្លាប់ឆ្លងកាត់ជាមួយនឹងស្នេហាដែលមិនសមបំណងប្រាថ្នារបស់អ្នកដូច្នេះហើយអ្នកទាំងអស់គ្នាគិតថាបើសិនជាទទួលបានស្នេហាបែបហ្នឹងទៀតអ្នកទាំងអស់គ្នាមិនត្រូវការល្អជាងដូច្នេះហើយទើបអ្នកទាំងអស់គ្នាអានថានៅសម្រាប់ចិត្តនៅម្នាក់ឯងសិនហើយរីករាយនឹងជីវិតដែលអ្នកទាំងអស់គ្នាកំពុងតែជួបកំពុងតែមាននៅក្នុងអំឡុងពេលហ្នឹងទោះអត់ស្នេហាក៏អ្នកទាំងអស់គ្នាអាចមានភាពរីករាយបានសម្រាប់ខ្លួនឯងដែរប៉ុន្តែសម្រាប់អ្នកដែលមានគូហើយវិញមើលឃើញថាសម្ព័ន្ធភាពស្នេហារបស់បងប្អូនទាំងអស់គ្នាឬក៏ជីវិតគ្រួសាររបស់បងប្អូនទាំងអស់គ្នាគឺមានភាពរឹងមាំមានភាពគង់វង្សខ្លាំងមែនទែនដូច្នេះហើយអានថាមានសេចក្តីស្រឡាញ់ពិតប្រាកដចំពោះគ្នាដែរទោះបីវាមិនដល់ថ្នាក់ពេញកំហឹងយ៉ាងណាក៏ដោយយ៉ាងណាក៏ស្ថានភាពគ្រួសារហ្នឹងមានភាពរឹងមាំគង់វង្សសម្រាប់បងប្អូនទាំងអស់គ្នាដែរហើយមិនត្រឹមតែប៉ុណ្ណោះទៀតអានថាមានដំណឹងក្នុងការរៀបការឬក៏ការភ្ជាប់ពាក្យកើតឡើងផងដែរសម្រាប់បងប្អូនទាំងអស់គ្នាមួយចំនួននៅក្នុងខែ3ឬក៏ខែមិនិនានេះអាចនឹងទទួលបានដំណឹងពិសេសចូលមកក្នុងជីវិតអ្នកពាក់ព័ន្ធជាមួយនឹងការរៀបការឬក៏ការភ្ជាប់ពាក្យហ្នឹងដូច្នេះហើយមើលឃើញថាស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែមិនិនានេះគឺល្អដែរសម្រាប់បងប្អូនទាំងអស់គ្នាផ្ទាល់មិនថាអ្នកទាំងអស់គ្នាមានស្នេហាឬក៏អត់ទេអ្នកទាំងអស់គ្នានៅតែមានភាពរីករាយរស់ដោយខ្លួនឯងមានន័យថាពេញចិត្តនៅអ្វីដែលអ្នកទាំងអស់គ្នាកំពុងមាននៅក្នុងពេលហ្នឹងដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃវីដេអូមួយនេះអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងាររឿងលុយកាក់និងរឿងស្នេហារបស់បងប្អូនទាំងអស់គ្នាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចា៎អរគុណ